ពាក្យម៉ែមួយម៉ាត់លើលោកនេះសែនធ្ងន់អ្វីម្លេះក្នុងចិត្តកូនបើសិនគ្មានម៉ែកូនពិតសូន្យម៉ែគឺជាក្បូនសណ្ដូនឆ្លោម៉ែគឺជាព្រះផ្ដល់កំណើតម៉ែគឺខែខ្នើតភ្លឺត្រចង់ម៉ែជាបន្ទាត់គូសតម្រង់ម៉ែជាផ្លូវត្រង់ឲ្យកូនដើរម៉ែគឺជាម្លប់ឲ្យកូនជ្រកម៉ែជាជំរកដ៏ប្រសើរម៉ែគឺជាគ្រូឲ្យកូនដើរម៉ែល្អគ្មានស្មើនឹងផ្ទឹមបាតម៉ែគឺជាផ្ទះផ្ដល់កក់ក្ដៅម៉ែជាលំនៅដ៏សុខសាន្តម៉ែគឺជាព្រះសង្គ្រោះប្រាណម៉ែជាវិមានដ៏ស្កឹមស្កៃម៉ែជាព្រះច័ន្ទបំភ្លឺយប់ម៉ែគឺជាភពមានរស្មីម៉ែជាដុំពេជ្រដ៏សែនថ្លៃម៉ែមានតម្លៃលើសទ្វីបលោកម៉ែជាបង្អែកឲ្យកូនតោងម៉ែជាបង្គងឲ្យកូនក្រោកម៉ែជាទិន្នករបំភ្លឺលោកម៉ែជាខ្នាចពូកកូនកេងកាយទោះបីប្រឹងតែមួយកោតកាបមួយលានកំណាបព្យាងឆ្លងឆ្លើយក៏មិនអាចគ្រប់គ្រាន់បានឡើយគុណម៉ែឥតត្រើយនឹងរៀបរាប់ឆ្នោះកូនទាំងឡាយគួរឡើយគិតវិភាគពាក្យពិតកវ័យភ្ជាប់តបស្នងសងគុណសាងបុណ្យកប់កុសលផលភ័ព្វដល់អ្នកម្ដាយ។